នាំមកជូនលោកអ្នកដែរបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពយំមិនចេញពីកម្មវិធីគេមកប្រហែលម៉ោង9ម៉ោង9ណាបាទម៉ោង9ម៉ោង3បានមកដល់ផ្ទះនេះយំមិននេះខ្ញុំសួរថាចេញពីកម្មវិធីគេនឹងទៅណាតទៀតមានទៅណាទេចេញមកភ្លាមមកផ្ទះភ្លាមប៉ុន្តែនៅស្ទះមុខរោងការគេនឹងភ្ញៀវអាខ្លះស្វឹងអាខ្លះវាឆ្លោះគ្នានឹងទៅនៅស្រួលគេនឹងម៉ោង2បានចេញវាផុតពីរោងការដល់ផ្ទះម៉ោង3នឹងវាមិនដែរណាជីជីម្លឹងណាអីក៏ស្ទះស្ទះតែស្ទះតាំងពីម៉ោង9រហូតដល់ម៉ោង3ភ្លឺហ្នឹងមើលស្ទះមែនន័យថាម៉េចអោះខ្ញុំសួរតែទៅណាយកមិញហ្នឹងអត់មានទៅណាទេចេញមករោងការមកផ្ទះបង្កើតឯថាមិនទៅណាអត់ទៅណាទេបើប្រាប់ឲ្យត្រង់រួចខ្លួនទៅក្រៅអូខេទៅក្រៅអូខេបាទអញថាមែនណាទៅមែនទៅនឹងមែនទៅចិត្តឯងទេវាម៉េចវាដូចម៉េចហ្នឹងយប់មិញហ្នឹងវាស្លប់ស្រប់ងឹតងឹតមុខវិញចេះជីទៅអត់ដឹងខ្លួនមុខក្រៅអូខេម្ដងហើយមានបានចូលទេមានបានចូលគាត់ទៅដល់ឃើញតូបក្រៅអូខេគេហ្នឹងនឹងឈរជ្រៀងមុខគេហ្នឹងមកបត់មកផ្ទះវិញមកវាមិនដែរអញ្ជើញទេវាមិនដែរណាទៅដល់ក្រៅអូខេហើយគ្រាន់តែមើលផ្លាយជ្រៀងមកបត់មកវិញទេអត់មានបានចូលទេស្បត់មនុស្សខ្ញុំដឹងណាតែយកប្រលប់ប្រពន្ធនៅម្នាក់ឯងខ្ញុំមិនដឹងអីអញ្ចឹងអត់ដឹងទេណាឥឡូវខ្ញុំសួរថាចូលអត់អត់ចូលបើប្រាប់ឲ្យត្រង់រួចខ្លួនចូលមានបានអប់ស្រីអត់អត់មានទេអត់មានបានអប់ស្រីមែនណាច្បាស់ 100% អត់អប់ខ្ញុំមិនថោកទីខ្ញុំតែអប់ទេអញ្ចឹងហ៎បាទខ្ញុំសួរថាមានអប់ស្រីអត់អត់មានអប់ទេបើប្រាប់ឲ្យត្រង់រួចខ្លួនអប់តែរបស់គេតើអប់របស់គេតើមិត្តភក្តិអាពួកម៉ាងវាផ្ញើវាចូលបន្ទប់ទឹកវាផ្ញើខ្ញុំហើយខ្ញុំខ្លាចថាវាវិញចេញមកវិញរកគ្នាអត់ឃើញខ្ញុំចេះអប់ទុកឲ្យវាទៅហ្នឹងអប់ទុកឲ្យវាតើអត់ទៅអីគេបាទបោះគេក៏បោះខ្លួនឯងបោះគេបោះពួកម៉ាបោះពួកម៉ាមែនអីច្បាស់ 100% បោះប្រាប់ឲ្យត្រង់រួចខ្លួនបោះខ្លួនឯងតែលើទៅងប់នៅក្រៅអូខេហ្នឹងតែលើទៅងប់នៅណាទៅណាហត់ទេចាំខ្ញុំទៅងប់មែនណាតែទៅងប់ណាទៅទៅក្រៅអូខេទៅងប់នៅក្រៅអូខេណាឲ្យបាត់ទេសុំអញទៅទិញសាំងចាក់ដាក់ដុតខ្លួនអើដល់ទៅងប់ទៅសុយជីវិតរបស់ខ្ញុំជូនមនុស្សប្រុសនៅលើលោកគាត់អាប្តីចូលក្រៅអូខេប្រពន្ធឲ្យគ្នាទៅងប់ឥឡូវខ្ញុំងប់ឲ្យអញមើលចាក់សាំងដល់ខ្លួនមិនបាច់មានអាណាមកខុនអញទេអញងប់ហើយបាក់ទាត់ខ្ញុំដែរខ្ញុំលើស្លាប់ឲ្យអញមើលគាត់អាប្តីចូលក្រៅអូខេប្រពន្ធឲ្យងប់បងប្អូនអើយបងប្អូនចាក់ខ្លួនណាយាមអញងប់មិនបាច់មកខុនអញទេគាត់អាប្តីចូលក្រៅអូខេជ្រឹងមកបត់អំស្រីមកបន្តិចយកដេញប្តីឲ្យមកងប់ដល់ខ្ញុំមកងប់ហើយឯងមិនគាត់ខ្ញុំទេអញក៏មិនចេះអ្នកណាក៏បានដែរឲ្យតែមានដឹកកេះក៏ដោយធ្វើគុកក៏ដោយឲ្យតែមានភ្លើងអាចដុតខ្លួនខ្ញុំចេះខ្ញុំនឹងសងគុណបងអស់មួយជីវិតបងជិះតែកែមួយមកបងខ្ញុំចង់ដុតសម្លាប់ខ្លួនឯងដឹកកែចាញ់នេះអូអូណាឯងឃើញខ្ញុំចង់បានខ្ញុំងប់ឯងអានេះប្រុសថ្មីមានស្អីថ្មីមែនទេល្អខ្ញុំលាឯងហើយពូខ្ញុំស្លាប់ទៅឯងរត់ឯងថ្មីឲ្យគេសុំទោះពូឯងអាពូយកមកចាក់មុនហ្នឹងມັນសាំងណាអានេះມັນសាំងអញដឹងតើអាផ្កាច់អញដឹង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 ពូអូអានដល់លោកហឹមឯស្គួតទេអានេះពូនអញស្អាតណាស់របៀបអញងប់ទៅឲ្យយកពូនអញចុះអត់ទេពូឯងចង់ដុតដល់ខ្លួនឯងអញខេះឲ្យអត់ទេខ្លាចពូទិញខកអាមហ៊ានងប់ទេងប់ធ្វើអីខ្ញុំជាអាសរាប់ឆ្នាំ
ដល់ហើយក៏ឲ្យចូលក្រៅខេចូលសុំពុនទៅពុនមានថាស្អីអាយទៅលុចចូលចឹងគេស្រីឲ្យធ្វើឯងជួដល់ខ្លួនខេយដល់ពេលចឹងមានហ៊ានងាប់ណាមានងាប់អីនេះខ្លាចងាប់ស្ងៃបាកាសូហ្គាហ្វ្រីមានជាស្ករ100%ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពស្រវឹងអូយវល់មុខណាបាកាមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាជាតិស្រវឹងតរំទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយុនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភពជាតិពឹងកម្លាំង